ស់ជនជាតិអង់គ្លេសម្នាក់បើកម៉ូតូធ្លាក់ផ្លូវទៅបុកដើមត្របែកព្រៃស្លាប់នៅនឹងកន្លែងបរិជនជាតិអង់គ្លេសម្នាក់បានស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកាលពីរលាមោងប្រមាណ7:00រំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែវិច្ឆិកានេះនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដោយខ្លួនឯងតាមបណ្ដោយផ្លូវ2ធ្នូត្រង់ចំណុចអូតែល7ជាន់ក្នុងសង្កាត់3ជនជាតិអង់គ្លេសរូបនោះត្រូវបានគេដឹងថាមានឈ្មោះ Jenna Santoni John Pepper អាយុ51ឆ្នាំមានមុខរបរជាម្ចាស់ផ្ទះសំណាក់ឆៃហុកស្ថិតក្នុងសង្កាត់2ក្រុងព្រះសីហនុបតាមអ្នកដឹងហេតុការណ៍និយាយថាជនរងគ្រោះបានជិះម៉ូតូ Suzuki Step ពាក់ស្លាកលេខពោស័ត 1B0595 បើកបរក្នុងទិសដៅពីជើងទៅត្បូងលុះមកដល់ចំណុចកាត់ហេតុក៏បានធ្លាក់ផ្លូវរួចក៏ទៅបុកដើមត្របែកព្រៃដែលនៅចិញ្ចើមផ្លូវបណ្ដាលឲ្យជនបរទេសរូបនោះស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងតែម្ដងបច្ចុប្បន្នសពជនរងគ្រោះត្រូវសមត្ថកិច្ចយកទៅរក្សាទុកនៅវត្តអន្តនានចាអន្តនានដើម្បីរងចាំស្ថានទូតមកទទួលយក